នេះចំណោតជាដែលបុរាណាចារ្យយើងដាក់មកថាក្បាលព្រំហ្នឹងប្រកេះហ្នឹងបើយកទៅបោះចោលក្នុងសមុទ្ររីងទឹកសមុទ្របើបោះទៅលើអាកាសរាំងភ្លៀងឬក៏ថាបើបោះចូលក្នុងព្រៃឆេះព្រៃអស់លីងបើយើងគិតក្នុងន័យធម៌ក្នុងន័យធម៌ពន្យល់ថាអញ្ចេះវិញថាព្រំនេះមានមុខប៉ុន្មានព្រំ9តំណាងអីអីគេព្រំវិហារធម៌ទាំង4អញ្ចឹងបើមនុស្សក្នុងពិភពលោកនេះបោះបង់ព្រំវិហារធម៌ចោលហ៎អលាយឯពិភពលោកនេះយើងមើលដូចសម័យពលពតចាស់ណាញោមណាហ្នឹងមនុស្សបោះបង់សេចក្តីល្អការស្រឡាញ់ការអាណិតហ្នឹងចោលហ៎ឃើញឆេះឆេះប្រទេសយើងមួយឬក៏នៅតំបន់ណាសម័យសង្គ្រាមលោកលើកទី2អីចាស់ណាមនុស្សមានមេត្តាអីទៀតកើតមែនទេញោមណាគិតតែហោបាញ់សម្លាប់គ្នាអីចឹងអញ្ចឹងក្នុងន័យប្រៀបធៀបមួយថាបើពិភពលោកយើងនេះនៅថែរក្សាព្រំវិហារធម៌បាលព្រំនឹងតិចតជុំដែរទាំងឪពុកម្ដាយក៏មានព្រំវិហារធម៌ចំពោះកូនគ្រូព្រំវិហារធម៌ចំពោះសិស្សអ្នកដឹកនាំប្រទេសមានព្រំវិហារធម៌ចំពោះប្រជានារីហើយនឹងប្រធានក្រុមហ៊ុនប្រធានស្ថាប័នមានព្រំវិហារធម៌ចំពោះកូនចៅកន្លែងហ្នឹងតិចអាមានភ្លៀងធ្លាក់អានណាញោមណាហើយចម្រុងចម្រើនហើយមិនឆេះទេអញ្ចឹងក្នុងន័យពុទ្ធសាសនាហ្នឹងការអប់រំរឿងបិលមហាព្រំហ្នឹងគឺអ្នកខ្លះចេះថាកាត់ក្បាលឲ្យមិនក៏នៅសល់អីយូរព្រមស្អីហ្នឹងចេះយើងនិយាយអញ្ចឹងចេះបានហើយប៉ុន្តែក្នុងន័យប្រៀបធៀបហ្នឹងណាគឺថាយើងទាំងអស់គ្នាត្រូវមានព្រំវិហារធម៌អនុមោទនា